បាទសូមគោរពជំរាបសួរបងប្អូនអរគ្នានេះមកបង្ហាញណានៅថ្នាំត្រាំស្រានៅបើអូនតូចបាទសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយណានិយាយពីតែខ្សោយមិនគឺបងប្អូនដឹងហើយដែលគាត់ធ្លាប់ជួបអាការៈបែបហ្នឹងគឺវាមួយសេតរបស់វាហ្មងបាទគឺខ្សោយពេលខ្លះខ្សោយយូរហើយគឺយើងត្រូវការពេលវេលាខ្លះដើម្បីឲ្យវាទៅជួសជុលឡើងវិញបាទវាជាប្រភេទថ្នាំជួយបើបាទថ្នាំជួយព្យាបាលវាមិនមែនប្រភេទថ្នាំសម្រើបទេបាទវាមិនមែនដាក់ទៅបានផលភ្លាមដាក់ទៅឡើងភ្លាមមែនទេប៉ុន្តែបើសិនបងប្អូនចង់លក្ខណៈព្យាបាលពីតិចណាចាប់ផ្ដើមពីតិចរហូតទៅដល់ខ្លាំងអានឹងបងប្អូនប្រើមិនខកអំណងទេហើយបងប្អូនប្រចាំក៏សួរថាបានផលអត់បានផលអាស្រ័យទៅលើបងប្អូនប្រើដែរបងប្អូនខ្លះគាត់មានបញ្ហាវាយូរយារណាស់មកហើយគាត់ប្រើខ្លាំងពេកបាទប្រើអូនទុយខ្លាំងពេកអញ្ចឹងទៅវាមានបញ្ហាខ្សោយបាទដល់ពេលខ្សោយគាត់ប្រើនេះធ្វើមកកដងប៉ុណ្នេះក៏ទូថាមិនអត់ឃើញផលអញ្ចឹងបាទអញ្ចឹងពេលខ្លះវាមិនសាក់មកទល់គ្នាការខូចខាតវាខ្លាំងដល់ពេលការជួសជុលវាតិចអញ្ចឹងវាអត់សាក់មកទល់គ្នាទេយើងខូចច្រើនកន្លែងយើងខូចច្រើនយូរឆ្នាំអញ្ចឹងទៅស្រាប់តែបងប្អូនប្រើមិនទាន់បានមួយអាទិត្យពីរអាទិត្យផងបងប្អូនចង់បានលទ្ធផលគឺថ្នាំនឹងជួយបានទេប៉ុន្តែបើសិនតែបងប្អូនយកទៅកុំបង្ខំវាជាយាមហូបតាមការណែនាំបាទព្រឹកមួយកូនកែវល្ងាចមួយកូនកែវហូបលេងហូបដល់យើងពុំចាប់អារម្មណ៍ដោយថាដូចមិនដឹងខ្លួនអញ្ចឹងណាពេលមួយវានឹងមកដល់គឺខ្លាំងដោយឯងបាទអញ្ចឹងបងប្អូនកុំចេះតែចង់ថាមកកដងនឹងវាក៏អត់ឃើញផលបាទអញ្ចឹងបើសិនមកកដងនឹងដាក់ទៅដឹងតែឃើញផល 100% ខ្ញុំធ្វើមិនលក់តាន់ទេបាទហើយថាហ្នឹងចង់ជំរាបទៅដល់បងប្អូនមួយចំនួនដែលគាត់មានបញ្ហាហើយគាត់ចង់បានលឿនបាទអញ្ចឹងវាអត់ដូចការគិតរបស់បងប្អូនទេយើងត្រូវការចំណាយពេលទៅលើវាខ្លះដោយសាររាងកាយរបស់យើងហ្នឹងក៏វាដិតដាមយូរណាស់មកហើយកូចខាតយូរមកហើយអូនតូចហ្នឹងណាបាទអញ្ចឹងវាត្រូវការពេលវេលាបន្តិចអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយណាចង់បើឡើងវិញចង់ព្យាបាលអូនតូចឡើងវិញកុំភ្លេចណាថ្នាំស្រាអានេះចំណុះ2លីត្របាទអញ្ចឹងបងប្អូនអាចសាកល្បង2លីត្រសិនក៏បានឬមួយបងប្អូនដែលធ្លាប់ប្រើហើយឬក៏ចង់ប្រើធំហ្មងក៏បានបាទយើងមានចំណុះ5លីត្រមួយទៀតបាទអញ្ចឹងគឺ5លីត្រនេះយើងពិសាបានយូរមកទៅអស់មួយកដងហ្នឹងប្រសិទ្ធភាពយើងនឹងដឹងហើយបាទយើងនឹងដឹងពីប្រសិទ្ធភាពរបស់វាចាក់ជាបំខានហើយបងប្អូនខ្លះក៏គាត់ប្រើអស់តាមមួយកដង2លីត្រហ្នឹងក៏គាត់ដឹងដែរបាទអញ្ចឹងទៅតាមអីដែលយើងខូចខាតនឹងឯងវាមិនមែនថាថ្នាំហ្នឹងដាក់តែប៉ុណ្្នឹងគឺដឹងតែបានផលខុសគ្នាពេលខ្លះបងប្អូនជឿប្រាសាយដូចគ្នាមែនអ្នកខ្លះដល់បតោកសរោមចាក់ថ្នាំមិនជាអ្នកខ្លះលេបតែថ្នាំមួយលេបពីរលេបគឺជាអញ្ចឹងវាដូចគ្នាវាមិនមានថ្នាំណាដាក់ទៅកំណត់ថាមួយលេបដឹងតែជាទេពីរលេបដឹងជាមិនមែនទេអាស្រ័យទៅលើរាងកាយរបស់យើងដែរបាទហ្នឹងគឺបែបហ្នឹងឯងអញ្ចឹងរកបងប្អូនចង់បាននៅតាមបណ្ដាខេត្តណាបងប្អូនអាច call មកតាមលេខទូរស័ព្ទនៅក្នុងវីដេអូនេះឬក៏ឆាតតាម Telegram បាទពីខ្សែហ្នឹងគឺ Telegram ខ្ញុំដូចគ្នាបាទយើងមានសេវាកម្មផ្ញើមកពី5ខេត្តក្រុងបាទដោយពុំគិតថ្លៃផងដែរអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា